Cha videoថ្ងៃនេះគឺនេះខ្ញុំមកអាប់ដេតពេញប៉ោះហើយនឹងឥឡឹកទៀតហើយបងប្អូនចាមកសួនបន្លែក្រោយផ្ទះសបាយហើយមានឈុតកំ pl ែងទៀតចាហើយយើងក៏បេះភ្លក់ពេញប៉ោះហើយយើងមកមើលឥឡឹករបស់យើងគឺដាំបានពាក់កណ្ដាលទីហីបងប្អូនចាប្រហែលជា20ថ្ងៃទៀតគឺបានបេះហើយចាប្រហែលជា10ទៅ12ថ្ងៃមុនគឺនេះខ្ញុំថតវីដេអូបង្ហាញជូនបងប្អូនម្ដងហើយគឺមានទំហំប៉ប៉ិនកូនបាល់ចាឥឡូវគឺធំប៉ុណ្ណេះបងប្អូនចាមិនដឹងជាបានទំហំប៉ុណ្ណាដែរបងប្អូនឥឡឹកធំអស់គឺ8គីឡូអីចាបើសិនជាធំចម្លែកទៅអាចបានរហូតដល់ទៅ10គីឡូអីបងប្អូនចាពេញប៉ោះថ្ងៃនេះគឺយើងបេះតែជួរក្រោមមានន័យថាជាន់ទី1បងប្អូនចង្កោមទី1គឺបេះអត់ទាន់អស់ទេថ្ងៃមុនយើងបេះមួយសាចានៅក្នុងចង្កោមទី1ហ្នឹងគឺយើងបេះបាន2ទៅ3សាចាស្វាមីនេះខ្ញុំគាត់អោនមើលបងប្អូនចាគាត់ថាមើលផ្លែឡើងព្រែកមេឃហ្នឹងគឺបែកជា2បងប្អូនចាចង់ដឹងថាមួយចង្កោមហ្នឹងប្រហែលផ្លែចាំមើលទុំរាប់ទាំងអស់គ្នាបងប្អូនចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះនឹងខ្ញុំអញ្ជើញបងប្អូនមកសួនបន្លែក្រោយផ្ទះចាបងប្អូនគាត់สนមពោឲ្យនឹងខ្ញុំអាប់ដេតឥឡឹកចាការចេញក្តឹបដំបូងហ្នឹងគឺប៉ុណ្នេះឯងចាតូចជាងផ្លែក្រូចហើយឥឡូវប៉ុណ្ណានៃចាបងប្អូនបានទស្សនាកាលពី10ថ្ងៃជាងមុនចាឃើញប៉ប៉ិនកូនបាល់ហើយសបល់របស់វាគឺនៅបៃតងឥឡូវគឺប្រែទៅជាពណ៌រាងខ្មៅហើយមានម្សៅលើនឹងបងប្អូនចាតែ10ថ្ងៃអីគឺប្រែទៅជាអញ្ចឹងហ្មងឡើងធំចាមិនដឹងថាបានក្អែកឬក៏បានយើងទេចាក្អែកហោះហើរឆ្វែលឆ្វាត់ពេញហ្នឹងឯងបងប្អូនចាចឹកទៅមកផោះដឹងតែខូចត្មងហើយតងវានៅខ្លីយើងអត់ទាន់ហ៊ានទាញទេប្រហែលជាវាអាចវាចទ្រង់ទាយតិចតួចចាដោយសារវាធ្ងន់ណាឥឡឹកដែលធំអស់ប្រហែលជា8គីឡូដែរបងប្អូនចាឥឡឹកចាំមើល20ថ្ងៃទៀតអ៊ុតលទ្ធផលទាំងអស់គ្នាបងប្អូនចាបានប្រហែលគីឡូដែរតោះឥឡូវយើងទៅមើលពេញប៉ោះម្ដងចាដល់ឈុតអស់សំណោចបងប្អូនចាបេះបដាភ្លក់បដាហ្នឹងគឺថានឹងខ្ញុំសោចឡើងចុកពោះចាហើយតួរបស់យើងថ្ងៃនេះគឺថាខំប្រឹងទប់សោចបងប្អូនចាបង្អាប់គ្នាលេងណាចាបេះផ្លែធំចាពូជធំក៏បានមុនខាងនេះគឺពូជពេញប៉ោះ mini tomato នៅជប៉ុនគេហៅពេញប៉ោះ mini ដោយសារតែវាតូចហើយមានចកោមដូចជាត្រពាំងបាយជូរអញ្ចឹងចាឥឡូវតួយើងទ្រាំអត់បានទេឃើញតំណងពេកហ្នឹងបងប្អូនក៏បេះភ្លក់ហើយថាភ្លក់ទៅនឹងខ្ញុំឡើងសោចចុកពោះបងប្អូនមើលនេះចាចាមានតែអ្នកភ្នែករហ័សទេបានមើលឃើញចាខំទៅឡើងបែកទឹកខ្ចាយហើយគាត់ទ្រាំសោចបងប្អូនហើយនឹងខ្ញុំសោចឡើងចុកពោះមែនតើហើយនេះខំប្រឹងទប់ណាចាហើយក៏ភ្លក់មើលម្ដងទៀតចាភ្លក់លើកនេះបានសម្រេចហើយចាមានរសជាតិផ្អែមឆ្ងាញ់ប៉ុន្តែវាអត់ផ្អែមខ្លាំងពេកទេបើសិនជាទុកប្រហែលជា3ទៅ4ថ្ងៃទៀតណាគឺផ្អែមដូចជាផ្លែឈើចឹងបងប្អូននៅពេលដែលវាមានសបល់ពណ៌រាងទឹកក្រូចចេះហើយគឺយើងអាចបេះញ៉ាំបានហើយផ្លែខ្លះគឺផ្អែមចាប្រែពណ៌មកប៉ុណ្ណឹងគឺផ្អែមបាត់ហើយបងប្អូនចាបើសិនជាមិនបេះឥឡូវហ្នឹងទេគឺញ៉ាំអត់តន់ទេចាឆ្លៀតឲ្យប្រពន្ធភ្លក់មួយម៉ាត់ទៀតបងប្អូនហើយអត់លាងទឹកទេមិនដឹងមិនម៉ាទេចាហើយក៏មកភ្លក់ពេញប៉ោះដែលមានពណ៌លឿងចាពេញប៉ោះពណ៌លឿងនឹងដូចជាផ្លែឈើដូចគ្នាបងប្អូនចាពេញប៉ោះជប៉ុនដាំដាក់ជីទឹកជីធម្មជាតិ organic ចាមានរសជាតិផ្អែមឆ្ងាញ់ហើយមានផ្លែច្រើនចាពិសេសហ្នឹងគឺផ្លែច្រើនចម្លែកតែម្ដងចាមើលចកោងគេឡើងច្រើនអញ្ចឹងបងប្អូនហើយចកោមួយណាក៏ចេញផ្លែដែរចាផ្កាមានប្រមាណគឺកាន់ផ្លែទាំងអស់បងប្អូនចាំមុននឹងដាក់ដាំកូនពេញប៉ោះហ្នឹងគឺយើងធ្វើថ្នាលធ្វើដីចាលាយជី3មុខហ្នឹងជាមួយនឹងដីច្បល់ទុក2សប្តាហ៍បានយើងដាក់ដាំកូនណាបងប្អូនដាក់ទៅដឹងតែស្ទុះតែម្ដងហើយបានផលឆាប់រហ័សទៀតចាលឿនបានផ្លែលឿនធំចាហើយដើមរឹងមាំទៀតអត់មានជំងឺឃើញបងប្អូនមួយចំនួនគាត់ចាប់អារម្មណ៍កំងគ្រាប់ពេញប៉ោះពីជប៉ុនណាបងប្អូនអាចកំងបានតាមរយៈ Page Melody Tokyo របស់នេះខ្ញុំដែរហើយគាត់សាកល្បងដាំចាវិធីដាំងាយគឺអាចមើលទៅក្នុងវីដេអូនេះខ្ញុំមុនចាអាច share ទុកមើលក៏បានដែរដាំពេញប៉ោះហ្នឹងគឺកាត់មែកដែលនៅក្រោមផ្លែប៉ុន្តែគេទុកមកសន្លឹកបងប្អូនដូចនេះខ្ញុំបង្ហាញជូននៅវីដេអូមុនអញ្ចឹងងាយមែនតែនចាអនុវត្តតែប៉ុណ្្នឹងទៅគឺចេញផ្លែមកកាន់ទាំងអស់បងប្អូនឥឡូវស្វាមីនេះខ្ញុំគ្រប់ភ្លក់មើលចាទ្រាំបានទេនេះចាឆ្ងាញ់បងប្អូនចាមានរសជាតិផ្អែមឆ្ងាញ់ពេញប៉ោះយើងគឺអត់ជូរខ្លាំងដូចពេញប៉ោះផ្សេងទេព្រោះអីនៅពេលដែលវាចាប់ផ្ដើមកាន់ផ្លែដំបូងហ្នឹងគឺយើងរោយជីម្សៅសាច់ត្រីចាកន្លះម៉ែត្រពីគល់វាដើម្បីឲ្យស្រូបជីវជាតិទៅចិញ្ចឹមផ្លែហើយផ្លែហ្នឹងផ្អែមឆ្ងាញ់ហើយកាន់ផ្លែគ្រប់ចកោមគ្រប់មេឃទាំងអស់ចានេះញ៉ាំពណ៌លឿងទៀតហើយចាផ្អែមឆ្ងាញ់មែនទែនដូចទឹកផ្លែឈើចឹងបងប្អូនចាប្រហែលជា2ទៅ3សប្តាហ៍ទៀតនឹងខ្ញុំចាប់ផ្ដើមកិនធ្វើទឹកផ្លែឈើបង្ហាញជូនបងប្អូនហើយ
ចាតែពេលណាយើងញ៉ាំអត់តាន់តតែកិនញ៉ាំជំនួសទឹកហ្មងបងប្អូនបើមិនធ្វើអញ្ចឹងទេគឺញ៉ាំអត់តាន់ហើយប៉េងប៉ោះនេះគឺសាច់ក្រាស់ចាសបករបស់វានឹងគឺស្ដើងទេចាបើសិនជាភ្លៀងជ្រុំញឹកញាប់ពេកគឺវាអាចនឹងប្រេះដែរចាអាកាសធាតុនៅទីនេះគឺឲ្យតែភ្លៀងតែជាឯងបងប្អូនហើយកាលណាក្រោយភ្លៀងមានពន្លឺថ្ងៃមកក្តៅចាប៉េងប៉ោះអាចនឹងប្រេះដែរអញ្ចឹងហើយពេលខ្លះក៏គេទុកស្លឹកនៅខាងក្រោមចាចិត្តគល់ហ្នឹងដើម្បីជួយទប់ទឹកកុំឲ្យវាប៉ះផ្ទាល់ទៅក្នុងប៉េងប៉ោះយើងចាកុំឲ្យវាប្រេះអញ្ចឹងទៅចាប៉ុន្តែបើសិនជាស្លឹកណារលួយគឺយើងកាត់ចោលពីក្រោមហ្នឹងទៅបងប្អូនចាកាត់ដេញទៅលើរហូតហើយមេឃប៉េងប៉ោះយើងក៏ចេះតែខ្ពស់ទៅចាអញ្ចឹងហើយយើងចេះតែក្តិចមេឃដែលចេញមកបែកធៀងបែកមេឃតូចៗហ្នឹងចាក្តិចវារហូតទៅបងប្អូនគ្រាន់តែគេមានតិចនិចហើយនេះខ្ញុំបានបង្ហាញនៅវីដេអូមុននេះចានាគប៉េងប៉ោះមួយដើមនេះគឺថាព្រែកបងប្អូនមើលនេះចាមកចកោមហ្នឹងចង់30ផ្លែចានាំគ្នាស្ងោចសរសើរមែនទែនហើយមេឃក៏ព្រែកចាហើយចកោមផ្លែក៏ព្រែកដូចគ្នាចាំមើលទុំក្រហមចាំរាប់ទាំងអស់គ្នាថាបានប្រមាណផ្លែនៅក្នុងមួយចកោមគេនឹងហើយពេលនេះខ្ញុំកាត់ត្រួយចាកាត់មេឃដែលបែកចេញមកហ្នឹងអត់ដឹងថាកាត់មួយណាបងប្អូនចាចេញឆ្វេងផងស្ដាំផងចាឡើងវល់របស់ប៉េងប៉ោះដែរហ្នឹងបងប្អូនចាហើយចុងបញ្ចប់គឺនេះខ្ញុំចង់បង្ហាញបងប្អូននៅប៉េងប៉ោះស្រោមចានេះគឺយើងទិញយកមកដាំតែម្ដងគត់បងប្អូនទិញកាលហ្នឹងច្រើនដាំដែរហើយវាជ្រុះគ្រាប់ដុះមកវិញជារៀងរាល់ឆ្នាំអត់ពិបាកទិញអស់លុយទៀតទេចានៅជប៉ុននេះនៅតាមព្រៃអីអត់មានទេប៉េងប៉ោះស្រោមហ្នឹងបងប្អូនទាល់តែយើងទិញពូជគេយកមកដាំហើយវាមានរសជាតិជូរអែមឆ្ងាញ់មែនទែនហើយនឹងខ្ញុំក៏បេះភ្លក់មួយទៅបងប្អូនចាមានផ្លែច្រើនចាខាងនេះចាប់ផ្ដើមកាន់ផ្លែច្រើនហើយវាលូតចេញពីគុម្ពផ្កាចាហើយនៅតាមរោងដំណាំចាចេញមកច្រើនមែនទែនប៉ុន្តែយើងបោចចោលចាទុកតែកន្លែងគុម្ពផ្កាហ្នឹងទេចាបើទុកច្រើនពេកគឺអត់អ្នកញ៉ាំចាហើយយើងពិបាកយកទៅចោលចាតែកាលណាដើមច្រើនគឺត្រូវហត់នឿយក្នុងការប្រមូលដើមយកទៅបោះចោលទៀតចាឥឡូវវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណបងប្អូនដែលគាំទ្រនិងចូលចិត្តវីដេអូរបស់ខ្ញុំចាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ